្រុមអាជីវករអប្សរាផ្សារលើយើងហៅតែអប្សរាផ្សារលើយ៉ាងហ្នឹងណាគឺគាត់ត្អូញត្អែពីរឿងក្រុមហ៊ុនសិនត្រីយឺតយ៉ាវនៅក្នុងការប្រមូលសម្រាប់ក្រុមអាជីវករលូដោនៅអប្សរាផ្សារលើដែលមានទីតាំងនៅក្នុងភូមិកម្មករសង្កាត់ផ្សាយស្វាយប៉ោបាក្រុងបាត់ដំបងបានត្អូញត្អែយ៉ាងខ្លាំងចំពោះក្រុមហ៊ុនសិនត្រីដែលយឺតយ៉ាវនៅក្នុងការប្រមូលសម្រាប់ចេញពីផ្សារដែលទុកឲ្យស្អុយរលួយប៉ះពាល់ដល់បរិស្ថានសម្រាប់ស្ងប់និងសុខភាពរបស់បងប្អូនបើយោងតាមប្រភពពីអាជីវករដែលលក់ដូរនៅខាងមុខអប្សរាផ្សារលើក្បែរនិងកំណត់សម្រាមបានប្រាប់ថាជារៀងរាល់ថ្ងៃពួកគាត់តែងចំណាយលុយទៅឲ្យខាងក្រុមហ៊ុនផ្សារក្នុងមួយព្រឹកពី 3,000 រៀលទៅ 5,000 រៀលគឺគ្រាន់តែអង្គុយលក់បន្លែត្រីសាច់បន្តិចបន្តួចតែប៉ុណ្ណោះដោយពិបាកទ្រាំនឹងក្លិនសម្រាមស្អុយរាល់ថ្ងៃពួកគាត់ក៏បានទៅប្រាប់ខាងអ្នកគ្រប់គ្រងផ្សារដែរតែមិនមានការចោះរៀបចំតួតែសោះលោកជុំហ៊ុនដែលជាប្រធានគ្រប់គ្រងអប្សរាផ្សារលើបានប្រាប់ខាងសារព័ត៌មានតាមទូរស័ព្ទការពិព្រឹកមិញថាបញ្ហាសម្រាមលោកយកចិត្តទុកដាក់ខ្លាំងណាស់ពីព្រោះថាបាត់ដំបងគឺជាខេត្តដែលទទួលបានពិន្ទុខ្ពស់ជាងគេនៅក្នុងការប្រឡងប្រណាំងទីក្រុងស្អាតហើយការដែលយឺតយ៉ាវនៅក្នុងការប្រមូលសម្រាមគឺដោយសារតែខាងក្រុមហ៊ុនសិនត្រីប្រាប់ថាឡានខូចនេះឡានខូចនោះរហូតបាទពាក់ព័ន្ធទៅនឹងរឿងលើកឡើងរបស់ក្រុមអាជីវករពាក់ព័ន្ធទៅនឹងរឿងនេះដែរគឺលោកវែងដែលជាតំណាងក្រុមហ៊ុនសិនត្រីដែលប្រចាំខេត្តបាត់ដំបងបានប្រាប់ ANN បាទការពិព្រឹកថ្ងៃទី8ខែកញ្ញានេះថាខាងលោកទទួលស្គាល់ថាពិតជាមានការយឺតយ៉ាវបន្តិចមែនគឺដោយសារតែឡានស្ទះតែលោកសន្យាថានឹងព្យាយាមទៅដឹកឲ្យបានជារៀងរាល់ថ្ងៃបាទ